ដៅតិចតិចកូនឆ្ងាញ់ហ៎អឺមកខ្លាចអត់ឆ្អិនសាច់ជ្រូក ចឹងមុខម្ហូបថ្ងៃនេះខ្ញុំធ្វើឲ្យកូនខ្ញុំញ៉ាំលេងដោយសារអត់ទាន់ដល់ម៉ោងបាយទេចឹងមានសាច់ជ្រូកច្រើនមានម្សៅអំពងយើងដាក់ម្រេចបន្តិចមកមានប៊ីចេងបន្តិចមកចាដាក់ម្សៅអំពងចូលជាមួយនឹងសាច់ជ្រូកនឹងឲ្យហើយមកកុំបាច់ដាក់ក្រៅក៏បានដែរដាក់ចូលគ្នាឲ្យហើយតែម្ដងបងប្អូនតបមកយើងដាក់ជាមួយនឹងដាក់ជាមួយត្រាវឈូសរបស់យើងចាការ៉ុតរបស់យើងគឺឈូសរួចរាល់អស់យើងយកមកបញ្ចូលគ្នាមកចាដាក់ជាមួយទឹកបន្តិចផងដើម្បីឲ្យយើងច្បល់ទៅវាចូលជាតិបានល្អសព្វជាមួយនឹងម្សៅឆារបស់យើងណាចាយើងកូរវឹកកូរវឹកវាច្បល់ឲ្យចូលគ្រឿងហើយអស់យើងមូលដុំដុំបងប្អូនមូលដុំដុំទៅយើងមូលដុំដុំទូចល្មមបានហើយបងប្អូនកុំធំពេកខ្លាចយើងចៀនទៅយូរឆ្អិនហើយអាចខ្លោចអញ្ចឹងយើងដាក់មូលទូចៗមកយើងយកមកបំពងមកដាក់ខ្លាញ់តិចតិចបងប្អូនបន្ទាប់ពីយើងបំពងរួចរាល់គឺយើងចាប់ផ្ដើមញ៉ាំហើយបងប្អូនចាចាប់ផ្ដើមឆ្អិនយើងចាប់ផ្ដើមភ្លក់1គីឡូឆៅដោយសារសាច់ជ្រូកខ្ញុំអត់ទាន់ដែរធ្វើអញ្ចឹងឃើញថាបងគាត់ធ្វើតំណងពេកក៏ធ្វើតាមគាត់ទៅមានអីឆ្ងាញ់តើបងប្អូនកូនគាត់ថាឆ្ងាញ់ចា ឆ្ងាញ់ហ៎ ល្មមមិនប្រៃមិនផ្អែមមិនហឹរល្មមឆ្ងាញ់តែម្ដងអញ្ចឹងធ្វើទាំងអស់គ្នាឲ្យកូនញ៉ាំខែត្រជាក់ត្រជាក់បែបនេះកុំឲ្យកូនញ៉ាំអាហារក្រៅច្រើនពេកញ៉ាំអាហារក្នុងផ្ទះខ្លះ។